ខឹងប្រពន្ធនិងម្ដាយក្មេកប្រុងប្រដឹងសមត្ថកិច្ចចាប់ខ្លួនរឿងប្រើប្រាស់គ្រឿងញៀនបរោះចិត្តសាហាវទាញកបិតផ្គាក់កັບប្រពន្ធស្លាប់បាទនោះមិននៅសាហាវមែនបាទអីតិចអស់លោកណាកាន់ជើងគាត់ថាអីបរិហាគេចាខេត្តកំពង់ស្ពឺបាទស្រីម្នាក់បានដេកស្លាប់នៅក្នុងថ្លុកឈាមនិងធ្លាយពោះវៀនចេញមកក្រៅគូឲ្យរត់ធុតដោយសារតែបរោះជាប្តីចិត្តសាហាវបាទទាញកំបិតផ្គាក់កັບប្រហារគ្មានញញើដៃខណៈដែលខាងប្រពន្ធនឹងម្ដាយក្មេកក្រោកនឹងដឹងសមត្ថកិច្ចរឿងបរោះរោគនេះប្រើប្រាស់គ្រឿងញៀនដែលហាមិនស្ដាប់ក្រោយកើតហេតុសមត្ថកិច្ចធ្វើការខត់ខ្លួនបរោះជាប្តីចិត្តសាហាវរោគនោះភ្លាមភ្លាមផងដែរកាលពីវេលាម៉ោង 17:20 នាទីល្ងាចថ្ងៃទី24ខែតុលាឆ្នាំ2018នៅចំណុចភូមិឃ្លាំងឃុំត្រាច់តោងស្រុកឧដុង្គខេត្តកំពង់ស្ពឺលោកឧត្តមសនីតោសំសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺបានមានប្រសាសន៍ឲ្យដឹងថាមានករណីអំពើឃាតកម្មមួយកើតឡើងគឺប្តីបានយកកបិតផ្គាក់កັບប្រពន្ធខ្លួនឯងស្លាប់លោកឧត្តមសនីស្នងការបានបន្តទៀតថាបរិសុទ្ធប្តីចិត្តកំណាចដែលខាត់ខ្លួនបាននោះមានឈ្មោះមន់ធុនមន់ធុនអាយុ37ឆ្នាំមុខរបរនៅផ្ទះបាទបានថាអត់ចេះរកស៊ីអីទេចំណែកប្រពន្ធជាជនរងគ្រោះមានឈ្មោះអល់ថនអាយុ33ឆ្នាំបាទមុខរបរលោកដូនៅក្នុងភូមិឃុំកើតហេតុខាងលើលោកឧត្តមសនីតូសំសមួនស្នងការនគរបាលខេត្តបានបញ្ជាក់ថាបានជាបរិសុទ្ធសាហាវខាងលើដាច់ចិត្តទាញកំបិតផ្គាក់កັບប្រពន្ធខ្លួនដោយកាប់សัตว์នោះគឺបណ្ដាលមកពីកន្លងមកបរិសុទ្ធប្តីជនដៃដល់ខាងលើតែងតែរកលុយបានហើយមិនយកមកគត់គង់ក្នុងក្រុមគ្រួសារនោះទេគឺយកលុយដែលរកបាននោះទៅទិញថ្នាំញៀនយកមកប្រើប្រាស់ទៅវិញបើទោះជាប្រពន្ធនិងម្ដាយឪពុកដាស់តឿនយ៉ាងណាក៏ដោយក៏បរិសុទ្ធខាងលើមិនព្រមភ្ញាក់ខ្លួនឡើយដោយអស់ពីវិធីសាស្ត្រនឹងការធ្វើការអប់រំអូសទាញបរិសុទ្ធនេះស្រាប់តែប្រពន្ធនិងម្ដាយក្មេកបាននិយាយទៅកាន់បរិសុទ្ធប្តីនិងកូនប្រសានោះថាបើមិនព្រមកែខ្លួនហើយឈប់ប្រើប្រាស់គ្រឿងញៀនតទៅទៀតនោះទេពួកគាត់នឹងដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចមកចាប់ខ្លួនគេយកទៅអប់រំនិងដាក់ពន្ធនាគារពីបទជក់គ្រឿងញៀនឬប្រើប្រាស់គ្រឿងញៀនហើយព្រោះតែលើពាក្យនេះចេញពីប្រពន្ធនិងម្ដាយក្មេកភ្លាមៗបរិសុទ្ធចិត្តសាហាវបានស្ទុះទៅទាញកំបិតផ្គាក់មកកាប់ចិញ្ច្រាំប្រពន្ធរងរបួសជាច្រើនកន្លែងធ្លីពោះវៀនថែមទៀតផងហើយប្រកាច់ស្លាប់ក្នុងថប់ឈាមតែម្ដងសំណាងល្អម្ដាយក្មេករត់គេចខ្លួនបានសាច់ញាតិនិងអ្នកជិតខាងជួយនឹងខាត់បរិសុទ្ធប្តីចិត្តសាហាវរងនោះប្រគល់ឲ្យនគរបាលស្រុកអន្តងភ្លាមៗដើម្បីធ្វើការសាកសួរនាំនិងកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការតាមផ្លូវច្បាប់បាទហ្នឹងហើយដោយសារយើងធ្លាប់និយាយហើយធានាធ្លាប់និយាយហើយថាអារឿងជំងឺសង្គមមួយនេះបាទមកពីបាទអ្វីដែលដឹងបាទអ្វីដែលដឹងហើយមិនព្រមចាត់ការរហូតបណ្ដោយដល់កើតមានហាឃាតកម្មកើតឡើងភ្លាមបាទយើងដឹងហើយក្រុមគ្រួសារទោះបីថាពាក្យប៉ណ្ដឹងយ៉ាងបាច់ទៅនិយាយគម្រាមធ្វើស្អីបាទយើងទៅប៉ណ្ដឹងស្ងាត់ស្ងាត់ទៅហើយឲ្យទៅចាប់កែប្រែទៅវារួចហើយទី1ហើយទី2ទៀតបើសិនអាញាធរមិនមកចាប់ទេអានឹងយើងប៉ណ្ដឹងអាញាធរមិនតែបាត់គាត់សុំកលុំមិនព្រមចាប់ប្តីគាត់ប្រហែលជាគាត់មានលក់ឆ្នាំញៀនឲ្យបាទអានឹងយើងនិយាយពិធីត្រង់ត្រង់ចឹងមកទៅអត់មាននិយាយរឿងលាក់លៀមអីទេហើយសំខាន់ណាយើងតែងនៅនិយាយឲ្យថាគ្រឿងញៀនគឺជាប្រភេទថ្នាំដែលធ្វើឲ្យមនុស្សឈួតហើយដល់អញ្ចឹងវាបាត់ស្មារតីវាលែងគិតអណាជាអណាហើយបាទហើយប្រទេសកັບប្រទេសសម្លាប់គឺអញអស់ចាបាទអញលើមេឃហ្នឹងហើយតាមពិតទៅរឿងនេះបរិសុទ្ធជាប្តីពីដើមឡើយមិនមែនជាមនុស្សកាងសាហាវទេបាទបាទប៉ុន្តែដោយសារគ្រឿងញៀនជ្រាបពេញខួរក្បាលអស់ទៅអញ្ចឹងឲ្យតែក្រុមគ្រួសាររៀងខ្នោះចិត្តបន្តិចបាទគឺថាច្រឡោតច្រឡោតបាទហើយអញ្ចឹងករណីនេះក្រុមគ្រួសារក៏មានកំហុសតូចមួយដែរបើសិនជាចង់ប្តឹងគឺប្តឹងតែម្ដងមិនបាច់ឲ្យបកគលនឹងដឹងទេបាទរត់ទៅប្តឹងតែម្ដងទៅហើយមកស្ទុះមានពលិមមកដល់គេយកទៅហើយបាទដល់ពេលអញ្ចឹងក្រុមគ្រួសារគម្រាមប្តឹងអញ្ចឹងឲ្យគ្នានោះកំពុងញៀនផងបាទដល់ពេលអញ្ចឹងកំហឹងផ្ទុះឆាវមកហ្មងដល់ពេលឆាវធម្មតាទីអ្នកញៀនឆ្នាំគឺបាត់សតិហើយលែងខ្លាយពីមនុស្សហើយគឺពេលនោះគួរក្បាលសិទ្ធិសត្វទាំងអស់បាទដល់ពេលអញ្ចឹងធ្វើឲ្យគាត់ពីងកបាត់មកយកមកកាប់បាហាលើប្រពន្ធរបស់ខ្លួនឯងបាទយ៉ាងអនុអធមបំផុតនឹងហើយនេះដោយសារការគិតខ្លីរបស់ក្រុមគូសាអញ្ចឹងហើយបានកម្មវិធីទូទស្សន៍ TNM តែងតែលើកយកមកនិយាយរឿងលបែងស៊ីសងរឿងគ្រឿងញៀននេះគឺត្រូវតែលុបបំបាត់បាទហើយបើដឹងហើយតែតែបក្រាបសមត្ថកិច្ចគ្រប់តំបន់ទាំងអស់មិនអាចធ្វើពង្រឹងកន្តើយបានទេអញ្ចឹងសូមបែរតែឃើញក្មេងដែលក្មេងជក់ឬក្មេងមិនជក់ប្រើប្រាស់មិនប្រើប្រាស់គឺយើងមើលដឹង
chân sẽ bắt cách mình chắc bạch bởi chiếc bỏ đăng thế mình bắt chắc bạch cung khô xa bỏ đăng thế đó là khơi ta mục ta ọt xua đăng chơi quạt ta bỏ hẳn ta xua nôm hay rừng chân vô tặng nôm quạt ta bỏ đăng và khơi tặng nôm hay quạt mê xa thiết nhiên hay bởi chung quạt ta cài bài thôi ai chọc rừng và nên chơi chùm nói lo và ở quay đây dòng khăn nó dương trong vậy thả ai sống cung dương nó cứ tới lo và còn ai miền tài rương thì hãy thả chụp ngư sống cung xâm nhập và tình cảm chơi dương đây gặp bông ta bị vọt hay bơ là vô là lấy dây môi một nước cuốn tí tích rương nhiên tí tiết cặp chạc lon và hay miền tư là na bị vọt bơ ọt lô và mình trai môi dùm nốn bà đây bà đào thì nóng nốt có lò máu ở khơi xa vậy mình trai nó ai cứ môi dùm nốn nó cứ môi dùm nốn tôi nhớ cứ chỉ nẹ ปลาปลาหนึ่งบอลกระดึงเงี้ยให้กับใจใจดอกทองผ่องได้จำนวนนั่งไอ้ได้บรรทายมวยจำนวนในแก่อ่างขนายจังเธอไอ้บ้านใจเจ็ดนั่งยังอ่างขนายอ่ะขนายดังอ่ะนั่งให้มวยจำนวนเจ็ดตัวเทียนอัมสมสโนโปยังกับตู้จะดอกบอลโอไปเชียร์บอลจึงบ่าบ่าเส้นจะส่องใส่เนี่ยชิดข้างบอลจึงส่องใส่จะปลาปลากระดึงเงี้ยให้ยุบหลังจุยุบหลังจุบ่ายืนลุยแต่ประดังสมัติเก่งสกัดสกัด บ่าให้ออสมาร์ตเก็ตจะเจาะเธอการเติมบ่ายืงรวมคณิตเฟอร์ปีนั่งเติมบันลุกบัตรปัญหาคืนเงียบมันยืงกบคลายแต่มคลายจากประดังเติมไปลิปปอร์อัดเติมเฟอร์เสียแต่ดังดอลลาร์อันนั้นจุดดิ้งกินมาเทียบยืงดังกับปัตสมาร์ตเก็ตจะอัดเมียนเจนถังไม่เอาไหวเนี่ยประดังบ่าเมียนเจนเต้บ่าตั้งเละการน่าบ่เจนดังเรื่องปัตบานในทางสมาร์ตเก็ตยังไอจีนอันเยอะบ่าเจ้าอัดเมียนเรื่องใส่ทางสมาร์ตเก็ตยังไอเกี่ยวกับทำเหมือนนึกบอลหรือฮาเกย์ตั
quật tới bà đăng anh bà ê chia sẻ mặt cách dương tư lẹ xạ xây lẹ bà phục ớt dô là bà này thà tử tử dô là chắc vô cả lòng máu dương thua lọp ấy dương thua lọp đăng thà công tử kì vậy ca tới có mấy anh nhặt đăng đại thư chắc đấy à ấy là xuống anh nói cái gì ca không mỗi nó có ba tiền ấy chọc bò nó chọc bà ấy ấy thì mặt cách ấy là nó kìa để cái thà mình nức kìa thà ớt chè mòn bà cứ mặt cách nó cứ là ngôn khai của bà để xa cái ấy cái ao lẹ ba chứ bắp cái ao lẹ xong bây giờ xa bàn phò miên dưỡng hợp sọc sái có stray pet để cặp xong lắp lốp sấy sấy nó cứ lờ mộc và cái ấy chui cà phí còn phí stray tôi bây còn khó chung nhỏ nà mà nó gái than lớp và lớp nằm lấy nó stray và